សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារទី14ខែមីនាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួបតាមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះអង្គការការិយាល័យថវិកាសភាសហរដ្ឋអាមេរិកនិយាយថាប្រជារាស្ត្រអាមេរិកាំង14លាននាក់នឹងបាត់បង់ការធានារ៉ាប់រងខាងសុខភាពតាមរយៈសេចក្តីព្រាងច្បាប់ថែរក្សាសុខភាពថ្មីសេតវិមានថ្លែងបន្ធូរបន្ថយការចោទប្រកាន់របស់លោកត្រាំដែលថាលោកអូបាម៉ាលួចថតសម្លេងរបស់លោកដោយមានការយល់ព្រមពីសភាប្រទេសអង់គ្លេសចិត្តចាប់ផ្ដើមកិច្ចចរចាសម្រាប់ចាក់ចេញពីសហភាពអឺរ៉ុបហើយរដ្ឋមន្ត្រីដំបងរបស់ប្រទេសស្កុតឡែនចង់ធ្វើប្រជាមតិទាមទារឯករាជ្យផ្ដាច់ខ្លួនចេញពីចក្រភពអង់គ្លេសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីមតិអ្នកជំនាញលើការគម្រាមសារព័ត៌មានដោយភ្ជាប់ការព្រមានរបស់លោកត្រាំលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានលើកឡើងថាហេតុមិនទៅថារដ្ឋមិនធ្វើបានហេតុមិនកាលពីអតីតកាលតែកាលពីមានការបដិកម្មជាមួយនឹង VOA ទៅ PDSHA ទី VOD ចោតជើងថាជាមូលប្របច្ចាធនាគារជាតិនៃកម្ពុជាកំណត់អត្រាការប្រាក់អតិបរមាដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងបទសម្ភាសរបស់ VOA ជាមួយនឹងលោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិស្ដីពីការទៀមទារោគយុទ្ធធរដល់ជនរងគ្រោះពីការវាយប្រហារក្របបែកកាលពី20ឆ្នាំមុនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតមុនបាទអគុណការិយាល័យថវិកានៃសភាសហរដ្ឋអាមេរិកហៅកាត់ថា CBO បាននិយាយថាមនុស្ស14លាននាក់នឹងបាត់បង់ការធានារ៉ាប់រងខាងសុខភាពនៅឆ្នាំក្រោយប្រសិនបើសភាអនុម័តផែនការរបស់ពួកសាធារណរដ្ឋដើម្បីជំនួសផែនការ Affordable Act ដែលគេស្គាល់ជាទូទៅថា Obamacare អង្គការ CBO ដែលជាក្រុមមួយរបស់ពួកអ្នកវិភាគថវិកានិងពួកអ្នកសេដ្ឋសាស្ត្រដែលមិនកាន់ខាងគណៈបកណាមួយបានចេញផ្សាយរបាយការណ៍របស់ពួកគេកាលពីថ្ងៃច័ន្ទអំពីសោហុយនៃការបំពេញតាមការសន្យារបស់លោកត្រឹមនៅពេលលោកធ្វើការឃោសនាបោះឆ្នោតថានឹងរុះរើប្រព័ន្ធធានារ៉ាប់រងខាងសុខភាពដែលបានរៀបចំឡើងដោយលោកអូបាម៉ាដែលជាអ្នកកាន់តំណែងមុនលោកលោកត្រឹមនិងពួកសាធារណរដ្ឋឯទៀតនិយាយថាប្រព័ន្ធបច្ចុប្បន្នអស់សោហុយច្រើនណាស់ហើយបានបង្ខំដោយអយុត្តិធម៌ឲ្យប្រជារាស្ត្រអាមេរិកទិញការធានារ៉ាប់រងសុខភាពសេចក្តីរាយការណ៍របស់អង្គការ CBO និយាយថាប្រសិនបើផែនការរបស់ពួកសាធារណរដ្ឋត្រូវអនុម័តចំនួនមនុស្សដែលគ្មានការធានារ៉ាប់រងខាងសុខភាពអាចកើនឡើង14លាននាក់ដោយឡើងដល់41លាននាក់ក្នុងឆ្នាំ2018មិនហួសពីឆ្នាំ2026ចំណាយនេះនឹងកើនឡើងដល់52លាននាក់បើប្រៀបធៀបនឹងចំណាយ28លាននាក់ដែលមានការរក្សាទុកប្រព័ន្ធ Obamacare ច្បាប់ស្តីពីការថែរក្សាសុខភាពដែលបានអនុម័តកាលពីឆ្នាំ2010ជាកម្មវិធីសំខាន់បំផុតរបស់លោកអូបាម៉ាហើយបាននាំឲ្យមនុស្ស20លាននាក់ដែលពីមុនគ្មានការធានារ៉ាប់រងខាងសុខភាពមានការធានារ៉ាប់រងនេះអង្គការ CBO ថ្លែងថាផែនការថ្មីនេះរបស់ពួកសាធារណរដ្ឋនឹងកាត់បន្ថយអំណាចសហព័ន្ធចំនួន337,000លានដុល្លាររហូតដល់ឆ្នាំ2026ដោយធ្វើការប្រៀបធៀបអង្គការ CBO ស្ទង់ប្រមាណថាក្នុងឆ្នាំ2017នេះរដ្ឋាភិបាលសហព័ន្ធនឹងមានចំណាយ4លានលានដុល្លារដោយបន្ថែម559,000លានដុល្លារក្នុងអំណាចក្រសួងយុតិធម៌សហរដ្ឋអាមេរិកបានស្នើសុំពេលបន្ថែមទៀតដើម្បីឆ្លើយតបទៅនឹងសំណើរបស់សភាក្នុងការផ្ដល់នូវភស្តុតាងសម្រាប់ការចោទប្រកាន់របស់លោកប្រធាននាយកបដី Donald Trump ដែលថាអតីតប្រធាននាយកបដី Barack Obama បានលួចថតសម្លេងទូរស័ព្ទរបស់លោកនៅក្នុងទីក្រុង New York ក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតកាលពីឆ្នាំមុនលោក Trump មិនបានបង្ហាញភស្តុតាងណាមួយទេនៅពេលដែលលោកបានបង្ហោះសារនៅលើប្រព័ន្ធ Twitter របស់លោកចោទប្រកាន់ដូចនេះកាលពីដើមខែនេះប៉ុន្តែអ្នកនាំពាក្យរបស់សេតវិមានលោក Sean Spicer បាននិយាយថាល
លោកត្រាំមិនចង់មានន័យថាលោកអូបាម៉ាថតសម្លេងទូរស័ព្ទរបស់លោកនោះទេលោកស្ប៉ៃសឺបានថ្លែងយ៉ាងដូចនេះថាលោកប្រធានាធិបតីត្រាំពិតជាមិនបានគិតថាលោកអូបាម៉ាជាអ្នកលួចថតសម្លេងរបស់លោកដោយផ្ទាល់ខ្លួនលោកនោះទេលោកស្ប៉ៃសឺបានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃច័ន្ទម្សិលមិញថាសេតវិមានរំពឹងថាក្រសួងយុតិធម៌នឹងឆ្លើយតបចំពោះសំណើរបស់គណៈកម្មាធិការស៊ើបការសម្ងាត់របស់សភាដែលបានស្នើសុំព័ត៌មានដើម្បីគ្រប់គ្រងដល់ការចាប់ប្រកាន់ឬការថតសម្លេងនេះអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេស Theresa May មានកំណត់នឹងថ្លែងសន្និសីទអក្សរថាក្នុងសភានៅថ្ងៃនេះមួយថ្ងៃក្រោយពីពួកសមាជិកសភាផ្ដល់ជូនលោកស្រីក្នុងការយល់ព្រមឲ្យចាប់ផ្ដើមដំណើរការដកប្រទេសអង់គ្លេសចេញពីសហភាពអឺរ៉ុបលោកស្រី May នឹងនៅរងចាំជំហានចុងក្រោយមួយគឺការយល់ព្រមពីព្រះមហាក្សត្រីយ៉ានីអេលីសាបេតក៏ប៉ុន្តែការនេះអាចកើតមានឡើងនៅថ្ងៃនេះបន្ទាប់មកលោកស្រីនឹងជម្រាបសហភាពអឺរ៉ុបជាផ្លូវការដោយលោកស្រីប្រើប្រាស់មាត្រា50នៃសន្ធិសញ្ញារបស់សហភាពអឺរ៉ុបដែលតែកទៅនឹងធ្វើបែបណាទើបប្រទេសជាសមាជិកមួយអាចដកខ្លួនថយចេញពីសហភាពនេះអ្នកនាំពាក្យម្នាក់របស់លោកស្រីមេបាននិយាយកាលពីថ្ងៃច័ន្ទថាលោកស្រីមិនទំនងជានឹងចាត់វិធានការនេះទេរហូតដល់ដំណាក់ខែនេះដំណើរការដកខ្លួនចេញពីសហភាពអឺរ៉ុបត្រូវរំពឹងថានឹងមានរយៈពេលប្រមាណ2ឆ្នាំពីព្រោះពួកមន្ត្រីអង់គ្លេសនិងសហភាពអឺរ៉ុបធ្វើការចរចាអំពីធ្វើបែបនេះដើម្បីដោះស្រាយបញ្ហាភាពដៃគូខាងរដ្ឋាភិបាលនិងខាងសេដ្ឋកិច្ចដែលមានជាមួយសហភាពដែលមានជាមួយសមាជិកភាពរបស់សហភាពអឺរ៉ុបលោកស្រី Nicola Sturgeon រដ្ឋមន្ត្រីដំបងរបស់ប្រទេស Scotland ដែលជាប្រទេសស្វ័យ័តមួយនៅក្នុងចក្រភពអង់គ្លេសកាលពីថ្ងៃច័ន្ទម្សិលមិញបានឈានជំហានចិត្តដល់ការបំបែកខ្លួនចេញពីចក្រភពអង់គ្លេសដោយបានប្រកាសថាលោកស្រីមានគោលបំណងចាប់ផ្ដើមដំណើរការផ្លូវច្បាប់នៃការធ្វើប្រជាមតិទាមទារឯករាជ្យថ្មីមួយសម្រាប់ប្រជាជន Scotlandនៅអសនសិទ្ធសារព័ត៌មានមួយនៅក្នុងទីក្រុង Edinburgh ប្រទេស Scotland លោកស្រីរដ្ឋមន្ត្រី Nicola Sturgeon បាននិយាយថានេះជារឿងត្រឹមត្រូវដែលផ្ដល់ឱកាសឲ្យប្រជាជន Scotland ដើម្បីបង្ហាញពីគំនិតរបស់ខ្លួនបន្ទាប់ពីចក្រភពអង់គ្លេសបានផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបកាលពីឆ្នាំមុនមកនៅក្នុងការថ្លែងរបស់លោកស្រីលោកស្រី Sturgeon បាននិយាយថាលោកស្រីនឹងធ្វើអ្វីមួយពេលដែលការចាត់ចែងរបស់ចក្រភពអង់គ្លេសពីសហភាពអឺរ៉ុបបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ប្រទេស Scotland និងទំនាក់ទំនងរបស់ Scotland ជាមួយនឹងបណ្ដាប្រទេសនានានៅក្នុងទ្វីបអឺរ៉ុបជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីមតិអ្នកជំនាញលើការគម្រាមសារព័ត៌មានដោយភ្ជាប់ការព្រមានរបស់លោកត្រាំនិងសេចក្តីរាយការណ៍អំពីធនាគារជាតិនៃកម្ពុជាកំណត់ការប្រាក់អតិបរមាដល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍របស់ VOA ជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិស្ដីពីការទាមទាររោគយុត្តិធម៌ដល់ជនរងគ្រោះពីការវាយប្រហារគ្រាប់បែកកាលពី20ឆ្នាំមុនអរលោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington រដ្ឋាភិបាលកម្ពុជាបានគម្រាមបិទប្រព័ន្ធផ្សព្វផ្សាយជាច្រើនដែលក្នុងនោះរួមមានទាំងប្រព័ន្ធផ្សព្វផ្សាយ VOA ផងដែរមន្ត្រីរដ្ឋាភិបាលបានប្រើប្រាស់ការរិះគន់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump លើប្រព័ន្ធផ្សព្វផ្សាយអាមេរិកថាជាហេតុផលសំស្របក្នុងការរិះគន់ប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាដែរប៉ុន្តែអ្នកជំនាញខាងវិស័យសារព័ត៌មាននៅកម្ពុជាចាត់ទុកចំណាត់ការរបស់រដ្ឋបាលលោកត្រាំថាជារឿងសោកស្ដាយមួយហើយថារដ្ឋាភិបាលមិនគួរយកសារមួយនេះមកគំរាមដល់សារព័ត៌មាននៅកម្ពុជានោះទេលោកសុនារិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅកាលពីខែកុម្ភៈសេតវិមានរបស់សហរដ្ឋអាមេរិកបានហាមឃាត់ទីភ្នាក់ងារសារព័ត៌មានមួយចំនួនដែលក្នុងនោះមានទាំងកាសែត New York Times និងបណ្ដាញសារព័ត៌មាន CNN មិនឲ្យចូលរួមក្នុងសន្និសីទក្រៅផ្លូវការមួយទោះជាយ៉ាងណាសេតវិមានបានបញ្ជាក់ថាខ្លួនបានព្យាយាមបញ្ចូលអ្នកសារព័ត៌មានបន្ថែមទៀតនៅក្នុងសន្និសីទព័ត៌មានក្រៅផ្លូវការនេះប៉ុន្តែសកម្មភាពនេះត្រូវបានប្រព័ន្ធផ្សព្វផ្សាយនានារិះគន់យ៉ាងខ្លាំងថាជាការប្រមាថមាក់ងាយដល់លទ្ធិប្រជាធិបតេយ្យការរដ្ឋបတ်នេះជារឿងមួយដែលស្រដៀងគ្នាទៅនឹងរដ្ឋបាលរបស់លោករីឆាដនីសុនដែលត្រូវបានគេចាត់ទុកថាជាប្រធានាធិបតីដែលមិនចូលចិត្តអ្នកយកព័ត៌មាននិងជាប្រធានាធិបតីដ៏អាក្រក់មួយរូបក្នុងប្រវត្តិសាស្ត្ររបស់អាមេរិក
ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានហៅការរាយការណ៍ព័ត៌មានដែលលោកមិនចូលចិត្តថាជាព័ត៌មានក្លែងក្លាយដោយលោកបញ្ជាក់ថាព័ត៌មានទាំងនោះជាសត្រូវរបស់ប្រជាជនលោកដូណាល់ត្រាំបានរងការរិះគន់យ៉ាងខ្លាំងពីអ្នកជំនាញដោយសារការហៅសារព័ត៌មានជាសត្រូវរបស់ប្រជាជនអ្នកជំនាញបាននិយាយថាឃ្លានេះធ្លាប់ត្រូវបានប្រើប្រាស់តាំងពីសម័យរ៉ូមបុរាណដែលត្រូវបានគេប្រើប្រាស់ជាមួយលទ្ធផលចុងក្រោយដ៏គួរឲ្យខ្លាចក្នុងអំឡុងពេលបដិវត្តកុម្មុយនីសនៅក្នុងប្រទេសរុស្ស៊ីកាលពីមួយសតវត្សមុនបៃតាស្ថាបនិកដ៏សំខាន់របស់សហភាពសូវៀតគឺជាជនបដិវត្តកុម្មុយនីសលោកវ្លាឌីមៀលេនីនដែលជាបុគ្គលពេញចិត្តនឹងឃ្លាសត្រូវរបស់ប្រជាជននិងយកមកប្រើប្រាស់ជានិមិត្តសញ្ញាអស់រយៈពេលជាច្រើនទសវត្សក្រោយមកមេដឹកនាំផ្ដាច់ការរបស់ប្រទេសចិនលោកម៉ៅសេតុងបានហៅអ្នកដែលរិះគន់គោលនយោបាយម៉ៅនិងបទបញ្ជារបស់លោកថាជាសត្រូវរបស់ប្រជាជនលោកអ៊ូវីរៈប្រធានអង្គការវេទិកាអនាគតនិងជាអ្នកវិភាគមេរូបបានថ្លែងប្រាប់ VOA ថាចំណាត់ការរបស់លោកដូណាល់ត្រាំធ្វើឲ្យប្រជាប្រិយភាពរបស់លោកកាន់តែធ្លាក់ចុះនិងបាត់បង់តម្លៃនៃភាពជាអ្នកដឹកនាំនិងតម្លៃរបស់សហរដ្ឋអាមេរិកលើឆាកអន្តរជាតិអ្វីដែលលោកដូណាល់ត្រាំធ្វើនេះគឺធ្វើឲ្យកាន់តែគេស្អប់ឬមើលកាន់តែគេរិះគន់ទេលោកបន្តថាស្ថាប័នព័ត៌មានចម្រុះជាជំរើសមួយល្អសម្រាប់កម្ពុជាគណៈលោកសង្កេតឃើញថាមានស្ថាប័នព័ត៌មានជាច្រើនដែលលំអៀងទាំងស្រុងទៅរដ្ឋាភិបាលនិងគណៈបកកាន់អំណាចជាមួយការហាមឃាត់អ្នកកសែតមិនឲ្យចូលរួមក្នុងសន្និសីទនៅសេតវិមានអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានយកករណីនេះមកប្រៀបធៀបនឹងកម្ពុជាដោយលោកបានផ្ញើសារព្រមានទៅវិទ្យុចំនួន3គឺវិទ្យុអាស៊ីសេរី VOA និង VOD ថាត្រូវតែពិនិត្យការផ្សាយរបស់ខ្លួនឡើងវិញមុននឹងរដ្ឋាភិបាលមានចំណាត់ការណាមួយលោកផៃស៊ីផានបានសរសេរបែបនេះនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី25ខែកុម្ភៈលោកបញ្ជាក់ថាការសម្រេចចិត្តរបស់លោកដូណាល់ត្រាំគឺជាអំណាចនិងអាណត្តិរបស់រដ្ឋមិនលោកឡំជាមួយវិសាលភាពប្រជាធិបតេយ្យឬសេរីភាពក្នុងការបញ្ចេញយោបល់នោះទេលោកផៃស៊ីផានប្រាប់ VOA កាលពីថ្ងៃច័ន្ទថាកម្មវិធីខ្លះរបស់វិទ្យុទាំង3នេះមានចរិតលក្ខណៈវិធានសនាប្រឆាំងនឹងរដ្ឋាភិបាលទោះជាយ៉ាងណាលោកបដិសេធមិនបញ្យល់បន្ថែមថាតើជាកម្មវិធីអ្វីនោះទេដោយទុកឲ្យវិទ្យុទាំង3នោះគិតពិចារណាដោយខ្លួនឯងនិងទទួលខុសត្រូវលើកម្មវិធីទាំងនោះនេះក៏ប្រាប់ថាអនុបំរើអស់លោកស៊ីឈ្នួលរបស់ប្រទេសអាមេរិកឥឡូវមានប្រធាននីតិបេអាមេរិកប្រជាធិបតេយ្យការទៅលើបណ្ដាញសារព័ត៌មានមួយចំនួនដែលលោកយល់ឃើញថាជាបណ្ដាញសារព័ត៌មានមានប្រតិទិនហើយនឹងយុគនោះហេតុមិនថាសារអមិកធ្វើបានហេតុមិនកាលពីអតីតកាលឯកជាមានការបកកម្មជាមួយនឹង VOA តាមជា PE share គឺជា VOD ចោតជើងថាជាប្រពោះកបកាលោកមឿនឈឿនរិទ្ធប្រធានវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានបានប្រាប់ VOA ថាលោកត្រាំមានប្រភពចេញពីអ្នកជំនួញនិងមិនមានប្រវត្តិជាអ្នកនយោបាយនោះទេដូច្នេះលោកមិនសូវឲ្យតម្លៃលើសារព័ត៌មានយើងដឹងហើយថាអ្នកជំនួញគាត់តែងតែមានប្រតិបត្តិរយៈខុសពីអ្នកនយោបាយខុសពីអ្នកសារព័ត៌មានគាត់ឲ្យតម្លៃតែទៅលើផ្នែកជំនួញខ្លាំងជាងផ្នែកសេរីភាពតាមការធ្វើជំនួញគាត់តែងតែមានអ្វីដែលលាក់បាំងច្រើនណាទោះជាយ៉ាងណាលោកជាថាសហរដ្ឋអាមេរិកមានរដ្ឋធម្មនុញ្ញចែងច្បាស់លាស់អំពីសេរីភាពនៃការបញ្ចេញមតិនិងសេរីភាពសារព័ត៌មានដូច្នេះលោកយល់ថាករណីនេះមិនមែនជាបញ្ហាយូរអង្វែងសម្រាប់អាមេរិកនោះទេគឺគ្រាន់តែកើតឡើងក្នុងអាណត្តិរបស់លោកត្រាំតែប៉ុណ្ណោះលោកមឿនឈឿនរិទ្ធចាត់ទុកការប្រៀបធៀបករណីនេះមកកម្ពុជាជារឿងយល់ច្រឡំមួយខ្ញុំគិតថាជាការយល់ច្រឡំទេព្រោះបរិបទរបស់សារដ្ឋអាមេរិកខុសពីប្រទេសកម្ពុជាយើងប្រទេសកម្ពុជាយើងហ្នឹងគឺការអនុវត្តនៅសេរីភាពសារព័ត៌មានយើងហ្នឹងគឺនៅវិញមានវិញផ្សេងដែលសារព័ត៌មានយើងមួយចំនួនមានកំហុសជាជាក់ដែលធ្វើឲ្យស្ថាប័នរដ្ឋាភិបាលក៏ដូចជាស្ថាប័នផ្សេងទៀតគាត់មិនពេញចិត្តលោកបានឲ្យដឹងទៀតថាសារព័ត៌មានដែលរិះគន់រដ្ឋាភិបាលកាន់តែច្រើនគឺជាសារព័ត៌មានដែលបំពេញវិជ្ជាជីវៈកាន់តែប្រសើរប៉ុន្តែការរិះគន់ទាំងនោះមិនមែនជាការវាយប្រហារដោយគ្មានមូលដ្ឋានច្បាស់លាស់នោះទេយ៉ាងខ្ញុំឃើញថាការរាយការណ៍ព័ត៌មានរបស់អសីសរៃ VOA VOD កន្លងមកនេះបានប្រកាន់នៅវិជ្ជាជីវៈច្បាស់លាស់ក៏ដូចជាក្រុមសិលផលច្បាស់លាស់ដូចឲ្យជាការរិះគន់ពីពីម្ខាងក៏យើងជាយានស្វែងរកការបំភ្លឺក៏ដូចជាការសាធារណៈនៃការរិះគន់ណាមួយរបស់ពីពីម្ខាងទៀតដូចជាវិធីរដ្ឋាភិបាលជាដើមតាកតងនឹងការគម្រាមរបស់អ្នកនាំពាក្យរដ្ឋាភិបាលលើប្រព័ន្ធផ្សព្វផ្សាយទាំងនោះលោកមឿនឈឿនរិទ្ធមានប្រសាសន៍ថាតាំងពីមានក
ែរដ្ឋបាលណាមួយវាមិនគ្រាន់តែរំលោភទៅលើរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាទេតែវាជាការខាតបង់ទៅលើរដ្ឋាភិបាលក៏ដូចជាសង្គមទាំងមូលមួយសង្គមដែលមានការរីកចម្រើនគឺជាសង្គមដែលប្រជាពលរដ្ឋទទួលបានព័ត៌មានពេញលេញកាលពីថ្ងៃទី27ខែកុម្ភៈលោកហ៊ុនសែនបានថ្លែងចំអឲ្យសហរដ្ឋអាមេរិកចំពោះករណីហាមឃាត់អ្នកកសែតមិនឲ្យចូលសេតវិមានចំណែកការពីចុងឆ្នាំ2016លោកហ៊ុនសែនបានថ្លែងថាសារព័ត៌មាននៅកម្ពុជាដែលគ្រប់គ្រងដោយរដ្ឋាភិបាលអាមេរិកដែលលោកសម្ដៅទៅលើវិទ្យុអាស៊ីសេរីនិងវិទ្យុ VOA ថាលំអៀងទៅរកបកប្រឆាំងมันតាមជាប់ឆ្នាំគាត់ហ៊ាននិយាយឲ្យក្បាលម៉ាស៊ីនឃោសនារបស់អាមេរិកមួយចំនួនថាលំពៀកបើប្រព័ន្ធឃោសនានៅអាមេរិកវាលំពៀកហើយតម្រង់ប្រព័ន្ធឃោសនាអាមេរិកនៅកម្ពុជាវាលំពៀកតាមណាទៀតនៅប្រទេសកម្ពុជាក្នុងព្រឹត្តិការណ៍មួយចំនួនអ្នកសារព័ត៌មានក៏ត្រូវបានរើសអើងមិនឲ្យចូលរួមយកព័ត៌មានផងដែរជាពិសេសក្នុងកម្មវិធីដែលរដ្ឋាភិបាលចង់លាក់បាំងពីអ្នកសារព័ត៌មានលោកប៉ាងួនទៀងនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងជាម្ចាស់ស្ថានីយ៍វិទ្យុ VOD ថ្លែងប្រាប់ VOA ថាសាររបស់លោកត្រាំគឺជាការសោកស្ដាយហើយនេះជារឿងចម្លែកមួយក្នុងប្រវត្តិសាស្ត្ររបស់អាមេរិកដែលប្រធានាធិបតីដាក់សម្ពាធលើសារព័ត៌មានធំៗនៅក្នុងប្រទេសមួយនេះលោកបន្ថែមថាចំណាត់ការរបស់លោកត្រាំអាចធ្វើឡើងជាការគុំសងសឹកជាមួយប្រព័ន្ធផ្សព្វផ្សាយដែលនិយាយពីភាពអវិជ្ជមាននៃលក្ខណៈសម្បត្តិនៃភាពជាអ្នកដឹកនាំនិងអត្តចរិតផ្ទាល់ខ្លួនរបស់លោកចំណុចសំខាន់គឺត្រាំបារម្ភចឹងបារម្ភអំពីចំណុចអវិជ្ជមានរបស់ខ្លួនវាកាន់តែរីកសាយភាយដោយសារមេឌីណាប៉ុន្តែនោះខ្ញុំថារោលរបស់មេឌីហើយព្រោះមេឌីត្រូវតែហ៊ានផ្សាយគ្រប់រឿងឆ្លើយតបនឹងអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ាងួនទៀងបានអះអាងថាវិសុវីអូឌីជាវិសុឯករាជ្យប្រកាន់គោលការណ៍វិជ្ជាជីវៈដោយលោកទុកឲ្យអ្នកស្ដាប់និងអ្នកអានវិយតម្លៃដល់ខ្លួនឯងពួកយើងនៅប្រកាន់គោលការណ៍តដាលគោលការណ៍ឯករាជ្យនិងវិជ្ជាជីវៈដូច្នេះយើងអត់បារម្ភហើយក៏ថាមិនថាទៅប៉ុន្តែយើងដឹងនិន្នាការរដ្ឋាភិបាលគឺក៏កំពុងធ្វើដំណើរមួយឈានទៅរកការគិតស្កប់ប្រព័ន្ធសុខស្រ័យឯករាជ្យដូចអាស៊ីសេរី VA និង VD នេះបាទនៅក្នុងសេចក្តីថ្លែងការណ៍មួយលោកជីងហ្សៀងប្រធានស្ដីទីផ្នែកអាស៊ីប៉ាស៊ីហ្វិករបស់ VOA មានប្រសាសន៍ថាវិសុ VOA បានគោរពតាមវិជ្ជាជីវៈត្រឹមត្រូវនាយកវិសុសហរដ្ឋអាមេរិកលោកស្រីអាម៉ាន់ដាប៊ឺណេតបានបង្ហាញការគាំទ្រសម្រាប់ការងាររបស់វិសុ VOA នៅក្នុងប្រទេសកម្ពុជានិងនៅទូទាំងពិភពលោកលោកស្រីបានសរសេរសារអេឡិចត្រូនិកទៅកាន់កាសែត New York Times និងត្រូវបានស្រង់សម្ដីដើមថាជាច្រើនទស្សវត្សមកហើយវិសុ VOA បានដើរតួនាទីជាគំរូមួយដែលជាគោលការណ៍គ្រឹះនៃតម្លៃរបស់សារព័ត៌មានសេរីនិងឯករាជ្យទាំងនេះគឺជាគោលការណ៍ដែលយើងប្រកាន់ភ្ជាប់និងធ្វើការពឹងផ្អែកទៅលើជាពិសេសនៅតំបន់ជុំវិញពិភពលោកដែលតម្លៃនៃគោលការណ៍គ្រឹះទាំងនេះរងការវាយប្រហារនាយកផ្នែកទំនាក់ទំនងសាធារណៈរបស់វិទ្យុអាស៊ីសេរីលោករ៉ូហិតមហាចានបាននិយាយតាមសារអេឡិចត្រូនិកទៅកាសែត New York Times ថាវិទ្យុអាស៊ីសេរីនឹងបន្តការងារនៃសារព័ត៌មានឯករាជ្យទុកចិត្តនិងស្មោះត្រង់នៅក្នុងប្រទេសកម្ពុជាលោកមានប្រសាសន៍នឹងត្រូវបានដកស្រង់សម្ដីដើមថាការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីបំបាក់ស្មារតីវិសុអាស៊ីសេរីនិងសហសេវកប្រព័ន្ធផ្សព្វផ្សាយដែលត្រូវបានគេគោរពកោតសរសើររបស់យើងនឹងគ្រាន់តែបង្ហាញឲ្យកាន់តែច្បាស់ថែមទៀតពីតម្រូវការសារព័ត៌មានសេរីនៅក្នុងប្រទេសកម្ពុជាលោកពុយគាអ្នកឆ្លងឆ្លើយព័ត៌មាននៃទីភ្នាក់ងារសារព័ត៌មានខ្យូដូរបស់ប្រទេសជប៉ុននិងជាអគ្គលេខាធិការនៃក្លឹបអ្នកកសែតកម្ពុជាមានប្រសាសន៍ថាចំណាត់ការរបស់លោកត្រាំជាការសោកស្ដាយមួយហើយអាចមានឥទ្ធិពលទៅលើប្រទេសមួយចំនួនប្រែប្រួលបែបហ្នឹងវាអាចជះឥទ្ធិពលដល់ប្រទេសមួយចំនួនហ្នឹងដែលគឺធ្លាប់តែគោរពថាអាមេរិកហ្នឹងគឺអាចយកលំនាំតាមឆ្លាក់អីចឹងបានលោកពុយគីអះអាងទៀតថាសាររបស់អ្នកនាំពាក្យរដ្ឋាភិបាលជារឿងល្អទៅវិញទេដែលរដ្ឋាភិបាលបានក្រើនរំលឹកអ្នកកសែតឲ្យប្រុងប្រយ័ត្ននិងគោរពតាមគោលការណ៍វិជ្ជាជីវៈរបស់ខ្លួនទោះជាយ៉ាងណាលោកពុយគីយល់ថារដ្ឋាភិបាលនឹងមិនប្រើចំណាត់ការបិទវិសុទ្ធទាំងនេះនោះទេខ្ញុំមិនជឿថាគាត់ចង់ឲ្យប្រទេសកម្ពុជាដើរខុសចោលទេដូច្នេះខ្ញុំមិនជឿថារដ្ឋាភិបាលគាត់នឹងបាត់ទេដូច្នេះវាជាចំណុចមួយចំនួនទៅវិញសម្រាប់ខ្ញុំអ្នកនាំពាក្យរងស្ថានទូតអាមេរិកប្រចាំប្រទេសកម្ពុជាលោក David Josa មានប្រសាសន៍ថាសហរដ្ឋអាមេរិកមានប្រវត្តិសារព័ត៌មានដែលសេរីនិងមិនមានការរឹតបន្តឹងយូរអង្វែងមកហើយសារព័ត៌មានសេរីគឺសំខាន់សម្រាប់សង្គមប្រជាធិបតេយ្យណាក៏ដោយ
រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA ពីការយល់ឃើញរបស់រដ្ឋាភិបាលក្នុងការដាក់ពីដានអត្រាការប្រាក់ឥណទានក្នុងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដើម្បីជួយដល់ពលរដ្ឋខ្មែរដែលជាប់បំណុលនោះអ្នកវិភាគយល់ថាអន្តរាគមន៍របស់រដ្ឋាភិបាលកម្ពុជាក្នុងការកំណត់កម្រិតអតិបរមានៃការប្រាក់នេះនឹងផ្ដល់ផលវិបាកដល់ផ្នែកហិរញ្ញវត្ថុរបស់ប្រទេសលោកខុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រុមអ្នកជំនាញក្នុងវិស័យហិរញ្ញវត្ថុបង្ហាញការយល់ឃើញផ្សេងគ្នាចំពោះវិធានការរបស់ធនាគារជាតិនៃកម្ពុជាដែលបានកំណត់ឲ្យមានការដាក់ពិដានលើអត្រាការប្រាក់ក្នុងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកាលពីពេលថ្មីៗនេះពួកគេបាននិយាយនៅថ្ងៃអង្គារនេះថាចំណាត់ការនេះនឹងជួយដោះបន្ទុកអត្រាការប្រាក់ដល់អ្នកជាប់បំណុលមួយចំនួនតែវាក៏នឹងផ្ដល់ឥទ្ធិពលជាអវិជ្ជមានផងដែរទៅដល់កិច្ចប្រតិបត្តិការរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលមានគោលដៅចម្បងក្នុងការជួយប្រជាជនឲ្យបង្កើតមុខរបរចិញ្ចឹមជីវិតឲ្យកាន់តែប្រសើរឡើងកាលពីថ្ងៃច័ន្ទនេះធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការដាក់ពិដានអត្រាការប្រាក់ឥណទានត្រឹម 18% ក្នុងមួយឆ្នាំការចេញសេចក្តីប្រកាសព័ត៌មាននេះកើតឡើងតែប្រមាណសប្តាហ៍បន្ទាប់ពីរដ្ឋាភិបាលលោកហ៊ុនសែនបានប្រកាសជាសាធារណៈថាគ្រឹះស្ថានហិរញ្ញវត្ថុទាំងអស់ជារបស់ឯកជនសេចក្តីប្រកាសព័ត៌មាននេះបានឲ្យដឹងថាការដាក់ពិដាននេះមានគោលបំណងក្នុងការការពារផលប្រយោជន៍ប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋក្រីក្រដើម្បីទប់ស្កាត់បំណុលវណ្ណកនិងកាត់បន្ថយភាពក្រីក្រការពារអតិថិជនពីការកិតការប្រាក់ក្នុងអត្រាខ្ពស់ពេកពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងជំរុញការប្រើប្រាស់ឥណទានឲ្យកាន់តែមានប្រសិទ្ធភាពសេចក្តីប្រកាសនេះបន្តថាពីដានអត្រាការប្រាក់ឥណទានមានកម្រិត 18% ក្នុងមួយឆ្នាំដែលនឹងគ្របដណ្ដប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ក្នុងតំបន់ទីក្រុងនិងជនបទនេះនឹងត្រូវអនុវត្តចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2017ធនាគារជាតិនៃកម្ពុជាបានបញ្យល់ថាការដាក់ពិដានឥណទាននេះគឺជាការដាក់កម្រិតអតិបរមានៃអត្រាការប្រាក់ឥណទានដែលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទទួលប្រាក់បញ្ញើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការឥណទានជនបទទាំងអស់អាចកំណត់យកពីអតិថិជនដែលខ្ចីប្រាក់ពីគ្រឹះស្ថានក្នុងថ្ងៃច័ន្ទដដែលនោះធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីប្រកាសផ្សេងមួយទៀតបញ្ជាក់សារជាថ្មីអំពីការដាក់ពិដានអត្រាការប្រាក់នេះប្រការ4នៃប្រកាសនេះបានឲ្យដឹងថាគ្រឹះស្ថានត្រូវកំណត់អត្រាការប្រាក់ឥណទានមិនឲ្យលើសពី 18% ក្នុងមួយឆ្នាំសម្រាប់គ្រប់ឥណប្រទាននៃឥណទានប្រកាសដែលចុះហត្ថលេខាដោយលោកជាចន្ទោទេសាភិបាលធនាគារជាតិនៃកម្ពុជានេះក៏បានព្រមមានប្រតិបត្តិការគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនានាអំពីការប្រឈមមុខនឹងទណ្ឌកម្មប្រសិនបើពួកគេខកខានមិនបានអនុវត្តទៅតាមការកំណត់នេះលោកង៉ែតជូទីប្រឹក្សាជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនិងការអភិវឌ្ឍនៃក្រុមហ៊ុន Emerging Markets Consulting មានប្រសាសន៍ប្រាប់ VOA នៅថ្ងៃអង្គារនេះថាវិធានការរបស់រដ្ឋាភិបាលនឹងមិនធ្វើឲ្យមានចៃរភាពក្នុងកិច្ចប្រតិបត្តិការរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុជាពិសេសនោះគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុតូចតូចលោកនិយាយថាការដាក់កំហិតទៅលើត្រាការប្រាក់គួរបំផុត 18% ក្នុងមួយឆ្នាំនេះប្រហែលជាមានស្ថាប័នមីក្រូហិរញ្ញវត្ថុតិចតួចទេ2 3ធំធំដែលគាត់អាចរស់បានស្ថាប័នផ្សេងទៀត50 60ទៀតច្រើនស្ថាប័នណាដែលយើងនិយាយតែអ្នកមានអាជ្ញាប័ណ្ណត្រឹមត្រូវណាប្រហែលជាពិបាកនឹងរស់ហើយពិបាកនឹងបន្តដំណើរទៅមុខណាលោកង៉ែតជូបន្តថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានទំហំទឹកប្រាក់កម្ចីសរុបជាង 3,000 លានដុល្លារអាមេរិកគឺស្មើនឹងពាក់កណ្ដាលនៃបំណុលជាតិដែលមានចំនួនប្រមាណ 6,000 លានដុល្លារអាមេរិកលោកបញ្ជាក់ថាការដាក់ពិដាននេះនឹងបង្កហានិភ័យដល់សុខភាពរ៉ែវត្ថុរបស់ប្រទេសផងដែរលោកថ្លែងថាពួកយើងគឺមានការព្រួយបារម្ភប៉ះពាល់វិស័យរ៉ែវត្ថុទាំងមូលដោយសារទាំងអស់ហ្នឹងអ្នកវិនិយោគភាគច្រើនគាត់ជាអ្នកវិនិយោគកិនបរទេសហើយជាទូទៅវិនិយោគកិនបរទេសគេមករកប្រកបរបរទូទៅទាននៅប្រទេសណាក៏ដោយដូចជាមកស្រុកខ្មែរអញ្ចឹងគេមើលទៅលើភាពអាចទុកចិត្តបាននៃគោលនយោបាយរបស់រដ្ឋាភិបាលដល់ពេលរដ្ឋាភិបាលគាត់ចេញសេចក្តីប្រកាសបន្ទាន់អញ្ចឹងធ្វើឲ្យអ្នកវិនិយោគមានការព្រួយបារម្ភបាទហើយអាចនឹងប៉ះពាល់ដល់អ្នកវិនិយោគដែលប្រុងនឹងមកថ្មីទៀតហ្នឹងគឺគាត់អាចពិចារណាពន្យាមួយរយៈឬក៏យ៉ាងម៉េចអីអញ្ចឹងលោកប៊ុនមូនីទីប្រឹក្សាសមាគមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុកម្ពុជាដែលមានបទពិសោធន៍យូរឆ្នាំក្នុងកិច្ចប្រតិបត្តិការគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រាប់ VOA ថារដ្ឋាភិបាលពិតជាមានគោលបំណងបញ្ចុះការប្រាក់ឲ្យនៅទៀតដោយដែលប្រតិបត្តិការរបស់គ្រឹះស្ថានហិរញ្ញវត្ថុនានាចង់បានតែវិធានការរបស់រដ្ឋាភិបាលនេះហាក់មានភាពប្រញាប់ប្រញាល់លោកថ្លែងថាវិធីសាស្ត្រធម្មជាតិនឹងវាយូរដែលរដ្ឋាភិបាលគាត់បែរជាមិនចង់រងចាំ
dân bên đất mơ đã đi xa ra đấy nên cả bộ cụ bị chế cả bà bị cho thôi anh nhỏ rết nâng mà chân năm mối từ bì phía rồi đọc chân năm muốn phải tiêu rết phải xam sập từ xam sập bì phía rồi nông một chân năm bằng đọc chân năm cả rồi đôi khi chân năm bị bọn đọc pram đọc mùi cái lòng mà đi mà phải bì mà phải bấy phía rồi nông một chân năm nhưng khi anh thôi cho vì dịp bè đọc chân năm thôi bằng buôn phía rồi thì đọc phía rồi nâng vì dân sinh khâm than nơi cho tiền và nơi vì đào tầm lại cái này vì riêng trưng này mà phải tìm phải bày phải đối nơi bì xin ám làm bì bọn đập rào đập mũi chăng bài này vấn đề chân hai bàn kia rồi thà bà mơ khơi như thà bạc bò đập kia vô rốt bàn kia gọt đạc cầm hạt chăng máu nằm bây kia vô rốt tư tới bàn kia anh tiên lên những cái bạc thao mà sợ lúc bọn tổ thác đôi hát át ra ca bạc nơi trưng trâm chân lo bì mà phải bì tâm mà phải bày rồi rồi dạp bì mùi xin ám cứ nơi chân lo, chân nằm bị bọn đập răm nâng bị bọn đập mùi nụ, rõ thập bị bá có xâm rách chặt về thiên ca đã bị đàn đài phụ tùy. Bị này dìm chắc rõ thập bị bá đài phụ ách lưu cô ca tìm xa xế rầy. Lục xâm xin là chết ác kẻ này dụ Kristian Mikro và rành vật thuộc rõ xạ phạm VOA thả. Kristian rõ bỏ lúc môn châm tuốc nâng ca cầm nọt, rõ bỏ rõ thập bị bá nụ tế. Bố ca cầm nọt này việc trời khả niên nâng cô ca bình yang nào có đói lục thà nâng miễn ca cắt bằng thoi ca bắt đo tùm hôm ân tiên khả nạ tối tối đó là bởi chìa bộ rốt khả mát đòi Kristian Mikro hà đài mật thô mũi chùm nuồn lục thà ca ní nâng thua ai bởi chìa bộ rốt khả mát nghĩa tờ rốt nạ chọn ca bắt ai kỳ chuẩn vinh và hai chị dân ai cắt bằng thoi lôn tối tối đại sao ta lôn tối tối cái khó xì phục chẳng nơi tên là bài dân và thoi ca bắt đo lôn tối tối tại ai tự nếu là tự access tới số môn sector bán có phải chỉ ai từ đầu tập phục thành tiệp ở đôi khi mà mình làm đời một cô tham ban bài ở các sự lệp thì anh bị gì những cái hay đời chỉ thoải mái cái cả trả rồi bỏ ở mà mình làm đấy cái cuộc chiến số một sạch trời chẳng thôi bắt tài miền ca lướt lang khóc khóc khnì vì cầm lại chấm niêng nâng pro tập co Kristian Mikro rành vật thốt lục như chúng ta hồn sáng đại ca vì pel còn lòng một bàn phút đuôi phát đau mà miền ca bấm phơi thả Kristian Mikro rành vật thốt tiếng o cứ chia rồi bỏ ai cả chốn mình men chia được bảo luận nút bàn thay lưới tầm qua Facebook của bảo luật thá vì thiên ca đã bị đàn ở tra ca prạ ni nâng chấm rung lực bước này ca cắt mặt thoi phía prey cro ở lưỡi chừng mồn lục bàn xét không này đàm thá đập bay chấm rung lực bước này ca cắt mặt thoi phía prey cro nâng chui xâm rùa đo chi việc phía rùa này ở bảo bờ chia bảo luận ở căn tài bờ xa láng chi bị xét bằng phổ ôn bờ chia bảo luận tham mây đại cường chơi ăn tiền tham mây nâng mày giang vinh tiết đập bay chấm rung ca prạ ăn tiền micro rành mặt thô ở căn tài mi bờ sạt phía cứ chấp ปีที่ไงตีมวยไฮเมซาชนะปีปอนด์อัปนัมปีนิตต์ต่อเติ้ลปีด้านอัตราการประอันตีนเมียนกับรัฐตายอัปนัมเบย์เพรอยเต้ขนมมือชนำก่อนปนใต้ในศึกษาสายชีริวเศรษฐกิจอุตสาหกรรมที่บาลบานเลือกล้างการปีเปิลกันล้อมมกถ่ากาดักปีด้านนี้มันแม้จะโกนโยบายละอ้อมวยสำหรับดอสไลปัญหาอัตราการประคับพุ่งหนุ่มตีตัวเว้นเวียนทัขนมบัตรบางแห่งระบบลูกเลงเซิงลงในศึกษาสายชีวเศรษฐกิจระบบตุนีเกียจในกัมพูชีได้บานทั่วร่างกายพิจารณามุ่นหนึ่งบานได้เอาเตียงยกบานตามประปวนอินเทอร์เน็ตบานในดังถ่ากาดปิดด่านได้รถพิบานในประเทศเซิงติดบานฟื้นนุหนึ่งพอดพอบิบะจิจราญกราปิกาการล้างในกาใช้ประโดยเขาฉบับหนึ่งเรียกเรียงดอลลาร์ตะพิบตัวบานอันเตียนอันติจุนบัตรหนึ่งดับบานได้งีรองกรุนุพอบิบะเซิงติดรวมมีกาดปิดด่านนี้หนึ่งบางการทลายจำนายเลือกปฏิบัติการรำคาญดอกกาชไนโปรดพลตพอลเนื่องมังการกาจำนายดอนักชัยประจำพูดทลายจำนายได้เหมือนเปียป้อนหนังกาประลูกเลงสิงล่องบานดอกสรองกากัดสมกวลระบบธนีกีปิภพลูกได้บานเลือกล้างขนมในดามถ่ากาดับปิดด้านคือเนื้อแต่เป็นยมปนตายวิจิอุปกรณ์ขมิ้นประสัตเพียบหนุกลายเนศศึกษาสายชีวรุ่งนิบานพอดอกดำนอสายจำนวนกาดับปิดด้านในมูจำนวนได้ร่วมมีนกาจำรุ่งอมีนกาประกวดประเจงหนังกาบังการกากาเปียวเนปราประพลตพอลรายบทการจุ่มรุ่งการโยดังคางในรายประเทศการปรุงเรื่องปัวรามินสเตเบียนตินนังการเลือกตัดเจ็ดอเมริกาใช้ประดับประตพอลขนมวิไซมิโครในรายประเทศวิธีนาการต่างอ่อนนี้รวมจำนายดอลการกัดบรรทอยกำรัดอัตราการประให้กดไอการปีอัตเตติจุนเนื่องการระดับเพียบชั้นขนมการตัวบานอันตินลูกสไลชีสไรอาแกในยุคธนิกิจในกัมพูชีมันต้นชลายตอบสำนวนบอกวีโอเอตามสายอิเล็กทรอนิกส์หรืออีเมลเปียป้อนนังการดับปิดด้านอัตราการประนิตีลูกแงจูตีปรึกษาจอนขปูภายในเศรษฐกิจนังการพิพากษาระบบกรมหุ้น Emerging Markets Consulting บัญชีมันแทนถ่ารัฐบาลกัมพูชีกูพิจารณาเลยสิ่งใดประกาศระบบคลุนในหลังวิ่งดับเบิ้ลกัดมันทอยฮันนี่เพย์ได้อายการล้างในขนมระยะเปลยูนูเรียกาปิริชนีพนมเพ็งชมฮอลเรสเมย์วีโอเอ
អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានបទសម្ភាសន៍របស់ VOA ជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិស្ដីពីការទាមទាររោគយុត្តិធម៌ដល់ជនរងគ្រោះពីការវាយប្រហារក្របបែកកាលពី20ឆ្នាំមុនតទៅនេះលោកឈឹមសមេតនិងលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2ពួកសកម្មជនខាងសិទ្ធិមនុស្សបរិហារគុណសមត្ថភាពត្រូវអួតអាងដោយចៅក្រមកំពូលនៃប្រទេសចិនអ្នកជំនាញនេះផ្ដល់យោបល់អំពីអ្វីដែលរដ្ឋបាលរបស់លោកត្រាំគួរធ្វើជាមួយប្រទេសប៉ាគីស្ថានចលនាសាឡាហ្វីកំពុងលូតលាស់នៅលើកោះបាតាមនៃប្រទេសឥណ្ឌូនេស៊ីមេធាវីមីយ៉ាន់ម៉ាឈ្មោះកូនីដែលត្រូវគេបាញ់សម្លាប់ធ្លាប់ធ្វើការលើគម្រោងមួយដើម្បីធ្វើឲ្យអំណាចរបស់ពួកយោធាមីយ៉ាន់ម៉ាចុះខ្សោយលំដាប់តទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភាដានឹងជួនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសមេតមុនបាទអរគុណនៅក្នុងរបាយការណ៍កម្មងារប្រចាំឆ្នាំរបស់លោកដល់ការប្រជុំនយោបាយកម្រិតខ្ពស់ក្នុងទីក្រុងប៉េកាំងចៅក្រមកំពូលនៃប្រទេសចិនបានចាត់ទុកការបង្ក្រាបពួកមេធាវីខាងសិទ្ធិមនុស្សថាជាសមិទ្ធផលមួយក្នុងបណ្ដាសមិទ្ធផលធំធំរបស់ប្រទេសកាលពីឆ្នាំទៅមិញពួកសកម្មជនសិទ្ធិមនុស្សនិយាយថាការនេះអាចបង្ហាញសញ្ញាថាការបង្ក្រាបពួកមេធាវីមិនទាន់ចប់នៅឡើយទេពួកសកម្មជនទាំងនេះក៏មានការសង្ស័យដែរអំពីទស្សនវិស័យរបស់លោកចំពោះការស្វាស្វែងកែតម្រង់ប្រព័ន្ធតុលាការនិងឯករាជ្យភាពនៃតុលាការថ្លែងទៅកាន់សមាជិករបស់ប្រជាជនចិនហៅកាត់ថា NPC កាលពីថ្ងៃអាទិត្យលូជូជៀងប្រធានតុលាការកំពូលនៃប្រទេសចិនបានបើករបាយការណ៍ការងារប្រចាំឆ្នាំរបស់លោកដោយជាដំបូងលោកបានបដិញ្ញាអំពីស្វាមីភក្តិដល់លោកប្រធានាធិបតីចិនស៊ីជីនពីងនឹងការគ្រប់គ្រងរបស់គណៈបកកុម្មុយនីស្តចិនបន្ទាប់មកលោកជូជៀងបាននិយាយអំពីសមិទ្ធផលទី1របស់តុលាការគ្រប់កម្រិតនៃប្រទេសចិនក្នុងការថែរក្សាសន្តិសុខជាតិនិងស្ថិរភាពសង្គមដោយលោកបានថ្លែងថាមានការដាក់ទណ្ឌកម្មធ្ងន់ធ្ងរប្រឆាំងនឹងពួកជនទាំងឡាយដោយមានរួមបញ្ចូលទាំងលោកជូជីហ្វេងដែលបានធ្វើវិធានសនាប្រឆាំងនឹងអំណាចរដ្ឋផងដែរលោកជូជីហ្វេងជានាយកក្រុមហ៊ុនច្បាប់ហ្វេងរួយក្នុងទីក្រុងប៉េកាំងដែលជាកន្លែងសំខាន់បំផុតនៃការបង្ក្រាបរបស់រដ្ឋាភិបាលចិនប្រឆាំងនឹងពួកអ្នកការពារសិទ្ធិមនុស្សជាង300នាក់ចាប់តាំងពីខែកក្កដាឆ្នាំ2015មកក្រោយពីពួកមេធាវីទាំងនេះបានការពារកូនក្តីដែលហ៊ានប្រឆាំងនឹងអាជ្ញាធរសហរដ្ឋអាមេរិកបានពឹងផ្អែកលើប្រទេសប៉ាគីស្ថានដែលជាសម្ព័ន្ធមិត្តមួយរបស់ខ្លួននៅក្នុងសង្គ្រាមប្រឆាំងនឹងភេរវកម្មនៅក្នុងតំបន់និងបានផ្តល់ឲ្យប្រទេសប៉ាគីស្ថាននូវជំនួយថវិការាប់ពាន់លានដុល្លារនៅក្នុងរយៈពេល15ឆ្នាំកន្លងមកនេះប៉ុន្តែយោធានិងមន្ត្រីការទូតអាមេរិកបានបញ្ជាក់ការព្រួយបារម្ភអំពីការមិនមានសមត្ថភាពឬក៏មិនមានឆន្ទៈរបស់ប្រទេសប៉ាគីស្ថានក្នុងការបង្ក្រាបលើពួកភេរវករនិងពួកជ្រុលនិយមនានាដែលស្ថិតនៅក្នុងប្រទេសប៉ាគីស្ថានស្របពេលដែលរដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិកកំពុងរៀបចំដោះស្រាយជាមួយនឹងការប្រឈមចម្បងមួយចំនួននៃគោលនយោបាយការបរទេសរបស់ខ្លួននៅក្នុងតំបន់អ្នកជំនាញនានាបានផ្ដល់នូវយោបល់ផ្សេងគ្នាអំពីវិធានការអ្វីដែលរដ្ឋបាលរបស់លោកត្រាំគួរតែបន្តធ្វើនៅក្នុងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងប្រទេសប៉ាគីស្ថានអ្នកស្រីលីសាខឺទីសអ្នកស្រាវជ្រាវជាន់ខ្ពស់មួយរូបមកពីអង្គការ Heritage Foundation បាននិយាយថាគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកចំពោះប្រទេសប៉ាគីស្ថាននៅក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះគឺជាគោលនយោបាយបរាជ័យដោយសារតែបណ្ដាញពួកតាលីបង់និងបណ្ដាញពួកហាហ្គានីនៅតែស្ថិតនៅយ៉ាងសុកស្រួលនៅក្នុងប្រទេសប៉ាគីស្ថានលោកហ៊ូសេនហាហ្គានីអតីតអគ្គរដ្ឋទូតប៉ាគីស្ថានប្រចាំសហរដ្ឋអាមេរិកនិងជាប្រធានមជ្ឈមណ្ឌលសិក្សាពីតំបន់អាស៊ីខាងត្បូងនិងអាស៊ីកណ្ដាលនៅវិទ្យាស្ថានហាត់សិនបាននិយាយថាមនុស្សភាគច្រើនជឿជាក់ថាប៉ាគីស្ថានគួរតែផ្លាស់ប្ដូរឥរិយាបថរបស់ខ្លួនចំពោះបញ្ហាភេរវកម្មនិងចំពោះទំនាក់ទំនងជាមួយនឹងប្រទេសអាហ្វហ្គានីស្ថាននិងឥណ្ឌាប៉ុន្តែការផ្លាស់ប្ដូរនេះនឹងមិនទំនងជាកើតឡើងនោះទេប្រសិនបើបណ្ដាប្រទេសនានានៅក្នុងពិភពលោកមិនព្រមផ្លាស់ប្ដូរគោលនយោបាយរបស់ខ្លួនចំពោះប្រទេសប៉ាគីស្ថាននោះក៏សម្រាប់កាយបាតាមនៃប្រទេសឥណ្ឌូនេស៊ីដែលគេស្គាល់ដោយសារមានការគ
cuộc chợ bạch miền nam lai tích còn lại đến cây là vi golf nâng xa mình chạm bạch bóng bùn đá ban khai từ chiếc cần lại sầm khăn mùi rồi bóc bụi nạn can sasna islam nikai salafi khnong trip azi akne tại prot bắt tam tùm rung của pi nơi sasna islam sunni miền rực cột khnong pate arabi saudit đối sát tít tăng dứt sa nơi chiếc pate sang hạ bờ rây nâng pate malaysia có bắt tạm mang khai từ chỉ còn lại chọn cắt nếp bụi nạn cướp sasana islam salafi khnong đập bắn hay sát thả ban rập bắn nikai sasana islam này chừng ôl bằng hang ông pi mật tai nhảy chầm ran mũi chọn cắt prom đan nếp pate nền nè mẹ chấm một đôi nền nikai salafi nền lực có bắt tạm cứ vượt trụ hang đại chỉ sát thanh nhảy vượt trụ thầm mật đá thọp sai ple nâng chầm riêng rồi hốt lọt năm pi bòn bún đại nơi pi nu ម្ចាស់ស្ថានីយ៍វិទ្យុនេះគឺអ្នកចំនួនឈ្មោះហ្សេនអាឡាតាស់បានប្តូរទៅកាន់សាសនាអ៊ីស្លាមនិកាយសាឡាហ្វីហើយបានឡើងវិទ្យុរបស់លោកក៏ផ្សព្វផ្សាយពីសាឡាហ្វីនិយមផងដែរ លោក Bertil Linner ដែលជាមិត្តភក្តិជិតស្និទ្ធមួយរូបរបស់មេធាវីជនជាតិមីយ៉ាន់ម៉ាលោកកូនីបាននិយាយថា លោកគូនីដែលជាអ្នកជំនាញខាងច្បាប់រដ្ឋធម្មនុញ្ញរូបនេះបានធ្វើការលើគម្រោងមួយដើម្បីធ្វើឲ្យអំណាចនយោបាយរបស់យោធាមីយ៉ាន់ម៉ាចុះខ្សោយនៅពេលដែលលោកត្រូវគេបាញ់សម្លាប់នៅឯប្រលានយន្តហោះទីក្រុងរងគូនបន្ទាប់ពីលោកបានវិលត្រឡប់មកពីសន្និសីទមួយកន្លែងនៅក្នុងប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃទី 29 ខែមករាកន្លងទៅនេះទោះបីជាបានផ្ទេរអំណាចទៅឲ្យរដ្ឋាភិបាលស៊ីវិលដែលដឹកនាំដោយគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអង់សាន់ស៊ូជីក៏ដោយក៏កងកម្លាំងយោធាមីយ៉ាន់ម៉ា នៅតែក្តោបក្តាប់អំណាចយ៉ាងទូលំទូលាយដដែលនៅក្រោមច្បាប់រដ្ឋធម្មនុញ្ញដែលខ្លួនបានប្រកាសឲ្យប្រើកាលពីឆ្នាំ 2008 រដ្ឋធម្មនុញ្ញមីយ៉ាន់ម៉ានេះធានាឲ្យពួកយោធាមានអាសនៈចំនួន25%និងផ្ដល់សិទ្ធិឲ្យពួកយោធាមានសិទ្ធិវេតូដែលអាចបដិសេធចំពោះការកែប្រែរដ្ឋធម្មនុញ្ញណាមួយបានប៉ុន្តែលោក Bertil Linner បានប្រាប់ VOA នៅក្នុងកិច្ចសម្ភាសន៍មួយថាលោកកូនីដែលជាទីប្រឹក្សាដ៏ល្បីឈ្មោះរបស់គណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យត្រូវគេជឿថា បានរកឃើញនូវចន្លោះប្រហោងនៅក្នុងរដ្ឋធម្មនុញ្ញដែលអាចប្រើសម្រាប់រារាំងសិទ្ធិវេតូរបស់ពួកយោធាបាន លោក Linner បានបញ្ជាក់ថាការធ្វើឃីតលើរុកលោកកូនីនេះគឺមានគោលបំណងចង់ព្រមានដល់អ្នកណាដែលមានគំនិតចង់ធ្វើការកែប្រែរដ្ឋធម្មនុញ្ញ លោក បានបន្ថែមទៀតថា ការសម្លាប់នេះបានបង្កើតឲ្យមានបរិយាកាសភ័យខ្លាចក្នុងចំណោមសមាជិកគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអង់សាន់ស៊ូជី ប្រតិបលលនិយាយថាខ្លួននឹងស្វាស្វែងអំមានការចាប់ខ្លួននិងការធ្វើបច្ចុប្បន្នបរិមាណក្នុងរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដែលទីភ្នាក់ងារព័ត៌មានអាសូសៀតេតប្រេសស្គាល់អត្តសញ្ញាណថាជាអតីតមេមេជការណាស៊ីម្នាក់ទទួលខុសត្រូវដល់ការសម្លាប់រង្គិលជនស៊ីវិលសារសុបុនអ្នកនៅក្នុងសង្គ្រាមលោកលើកទី 2 លោករ៉ូបឺតយ៉ានីគីរដ្ឋអាជ្ញាប៉ូឡូញនិយាយថាបើតាមភស្តុតាងដែលការិយាល័យរបស់លោកបានប្រមាណប្រមូល3-4ឆ្នាំមកហើយអាជ្ញាធរមានការប្រកាសជាមួយ 100%ថាឈ្មោះម៉ៃឃលកាឡុកកាខុកអាយុ98ឆ្នាំជាបរិសុទ្ធដែលអាជ្ញាធរប៉ូឡូញរកចាប់ខ្លួនរឿងពីរផ្សព្វផ្សាយដោយទីភ្នាក់ងារព័ត៌មានអាសូសៀតេតប្រេសនិយាយថាឈ្មោះកាខុកដែលរស់ នៅក្នុងទីក្រុងមីណាប៉ូលីសជាមេមិនជាកម្មអ្នកនៃកងស្វ័យភាពការពារយូក្រែនដឹកនាំដោយពួក SS ណាស៊ីទីភ្នាក់ងារព័ត៌មាន AP ចាញ់ថាថាកុកបានបញ្ជាពួកទាហានឲ្យវាប្រហារភូមិមួយក្នុងប្រទេសប៉ូឡូញដើម្បីសងសឹកដល់ការសម្លាប់នាយទាហាន SS ម្នាក់ទៀតជនស៊ីវិល 44នាក់បានត្រូវសម្លាប់ AP បានផ្សាយថាឈ្មោះកាកុកបាននិយាយកុហក ប្រាប់អាជ្ញាធរអន្តរប្រវេសន៍សហរដ្ឋអាមេរិកនៅក្រោយសង្គ្រាមលោកលើកទី 2 នៅមុនគាត់ទៅរស់នៅក្នុងរដ្ឋមីនីសូតាភ័យនៃការបោកក្របបែកមកលើបាតុករអហិង្សាដែលដឹកនាំដោយលោកសំរងស៊ីក្នុងនាមជាប្រធានគណៈបច្ចិត្រខ្មែរនាពេលនោះដើម្បីទាមទារឲ្យមានប្រព័ន្ធតុលាការមួយដែលឯករាជ្យពិតប្រាកដ មានប៉ ាតុករ10នាក់ស្លាប់បាត់បង់ជីវិតនិងជាង100នាក់បានរងរបួសក្នុងនោះមានលោកសំរងស៊ីផងដែរ
រហូតមកដល់បច្ចុប្បន្ននេះជនរងគ្រោះនៅតែមិនទាន់ទទួលបានយុត្តិធម៌នៅឡើយទេប៉ុន្តែលោកសំរែងស៊ីយល់ថាលោកនៅមិនទាន់អស់សង្ឃឹមហើយបន្តគ្រប់លទ្ធភាពដែលលោកអាចធ្វើបានដើម្បីស្វែងរកយុត្តិធម៌ជូនជនរងគ្រោះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍ភាគទី1រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកសំរែងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដូចតទៅបាទសូមជម្រាបសួរលោកសំរង្ស៊ីជម្រាបសួរលោកកឹមសេងបាទអរគុណណាស់ដែលអញ្ជើញមករដ្ឋធានី Washington ហើយឆ្លៀតមកផ្ដល់បទសម្ភាសន៍ដល់ VOA នៅឆ្នាំនេះគឺជាខួបលើកទី20នៃការបោកក្របែកទៅលើក្បួនបាតកម្មអហិង្សាមួយដែលលោកបានដឹកនាំកាលពីថ្ងៃទី30ខែមីនាឆ្នាំ1997មកដល់ពេលនេះគឺរោគអ្នកដែលប្រព្រឹត្តនឹងមិនទាន់ឃើញទេតើលោកអស់សង្ឃឹមនៅក្នុងការស្វែងរកយុត្តិធម៌ទេបាទខ្ញុំនៅតែមានជំនឿទោះជាពេលវេលាកន្លងទៅប្រមាណឆ្នាំក៏ដោយ20ឆ្នាំមិនជាច្រើនណាស់ទេយើងមើលតឡាការកាត់ទោសមេដឹកនាំខ្មែរក្រហមគេនៅតែបន្តហើយមានជនអូក្រិដ្ឋតាំងពីសង្គ្រាមលោកលើកទី2 90ឆ្នាំហើយនឹងក៏គេនៅតែបន្តស៊ើបអង្កេតហើយចាប់អ្នកដែលបានគេចខ្លួនរត់ពួនមួយរយៈពេលតែទីបញ្ចប់ត្រូវគេយកទៅផ្ដន្ទាទោសហើយបាត់អូក្រិដ្ឋដែលមានលក្ខណៈធ្ងន់ធ្ងរដូចជាការគប់ក្របបែកថ្ងៃ30ខែមីនាឆ្នាំ1997នេះលក្ខណៈធ្ងន់ធ្ងរនេះគឺអត់មានកាលបរិច្ឆេទថាកំណត់ពេលណាឈប់អត់ទេទាល់តែរកជន់ដៃដល់ហើយអ្នកនៅពីក្រោយជន់ដៃដល់ឲ្យឃើញច្បាស់យកទៅផ្ដន្ទាទោសឲ្យត្រឹមត្រូវទើបបានសំណុំរឿងនេះចាត់ទុកថាត្រូវតែបញ្ចប់តែឥឡូវអត់បញ្ចប់ទេនៅតែដំណើរការទៅមុខជានិច្ចបាទនៅក្នុងពេលបោកក្របបែកហើយគឺខាង FBI ក៏បានចូលរួមធ្វើការស៊ើបអង្កេតហើយខ្ញុំបានឯកសារមួយគឺ FBI ប្រើពាក្យថាជាការវាយប្រហារភេរវកម្មហើយខាងរដ្ឋាភិបាលកម្ពុជាខ្ញុំក៏បានជួបជាមួយគឺសួរទៅគាត់ថាសំណុំរឿងនេះនៅតែបើកដូចលោកបានមានប្រសាសន៍អញ្ចឹងក៏ប៉ុន្តែតើលោកយល់ថាវានៅខ្ទាស់ចំណុចណាបានជាការស៊ើបអង្កេតខាងភាគីកម្ពុជានឹងអូបន្លាយរហូតដល់ពេលនេះបាទដោយសារថាអ្នកកាន់អំណាចសព្វថ្ងៃគាត់មានអំណាចដើម្បីរារាំងការស៊ើបអង្កេតការលាតត្រដាងការពិតផ្ទុយទៅវិញគាត់ប្រើអំណាចរបស់គាត់ដើម្បីបិទបាំងការពិតដើម្បីគំរាមកំហែងអ្នកដែលដឹងការពិតឬមានព័ត៌មានដែលមានសារៈសំខាន់គឺមិនឲ្យនិយាយហើយសាក់សីមួយចំនួនបាត់ខ្លួនត្រូវគេយកទៅធ្វើអីបាត់ខ្លួនដូច្នេះការពិតត្រូវលាតត្រដាងបានលុះត្រាតែរដ្ឋអំណាចឯករាជ្យមិនពាក់ព័ន្ធក្នុងរឿងនឹងហើយតុលាការឯករាជ្យមិនស្ថិតនៅក្រោមបញ្ជាអ្នកដែលមានពាក់ព័ន្ធក្នុងរឿងនឹងដូច្នេះស្ថានភាពនយោបាយនៅប្រទេសកម្ពុជាដែលនឹងមានការផ្លាស់ប្ដូរពេលណាមានការផ្លាស់ប្ដូរតាមបែបបទប្រជាធិបតេយ្យតុលាការយើងឯករាជ្យអ្នកដឹកនាំថ្មីនៅប្រទេសកម្ពុជាមិនមានការពាក់ព័ន្ធក្នុងបទអក្រិតផ្សេងផ្សេងការស៊ើបអង្កេតនឹងដំណើរការទៅមុខហើយការពិតយើងនឹងត្រូវយើងនឹងយកមកលាតត្រដាងហើយពេលនោះនឹងមានយុត្តិធម៌ត្រឹមត្រូវពេញលេញចំពោះជនរងគ្រោះទាំងអស់បាទខ្ញុំនៅចាំបានថាភ្លាមៗក្រោយពីមានការវិបាហានឹងគឺលោកបានដាក់ការសង្ស័យខ្លាំងទៅលើគណៈបកកណ្ដាលអំណាចជាពិសេសលោកហ៊ុនសែនហើយក៏ប៉ុន្តែខាងពីគីរដ្ឋាភិបាលក៏បានបង្ហាញនៅរូបភាពមួយចំនួនដែលមានលក្ខណៈស្រពិចស្រពិលគឺដាក់ការសង្ស័យទៅលើខាងខ្មែរក្រហមទៅលើហ៊ុនស៊ីមប៉ិចទៅលើពីគីដតៃទៀតប៉ុន្តែឥឡូវមកដល់ពេលនេះខាងខ្មែរក្រហមក៏បាត់ស្ទើរតែបាត់រូបរាងហើយខាងហ៊ុនស៊ីមប៉ិចក៏ខ្សោយមិនមានអំណាចអីដែលនឹងរារាំងទៀតទេនៅសល់តែពីគីលោកហើយនឹងពីគីខាងគណៈបកកណ្ដាលអំណាចតើលោកនៅតែដាក់ការសង្ស័យដដែលឬយ៉ាងម៉េចបាទមិនមែនតែខ្ញុំទេគឺលោកកឹមសេងបានលើកឡើងអំពីរបាយការណ៍ប៉ូលីសអាមេរិកឈ្មោះ FBI បើយើងមើលរបាយការណ៍នោះគឺគេបានបង្ហាញជាសញ្ញាថាអ្នកដែលប្រព្រឹត្តបទអូក្រិតហៅថាអំពើភេរវកម្មនេះគឺចេញមកពីជួអ្នកដឹកនាំប្រទេសតែម្ដងជួអង្គរៈគឺកងកម្លាំងប្រដាប់អាវុធដែលស្ថិតក្រោមបញ្ជាផ្ទាល់
របស់លោកហ៊ុនសែនគេមិនទាន់សន្និដ្ឋានថាលោកហ៊ុនសែននៅពីក្រោយការគប់ក្របែកនឹងទេប៉ិនគេឲ្យតម្រៃផ្សេងផ្សេងសញ្ញាផ្សេងផ្សេងបើយើងយកមកគប់ផ្សំទៅហើយពេលណាដែលយើងមានឱកាសឲ្យការស៊ើបអង្កេតនេះមានលទ្ធភាពឈានទៅមុខមានសេរីភាពពេញទីចំពោះអ្នកធ្វើការស៊ើបអង្កេតនោះខ្ញុំជឿថាយើងនឹងដឹងការពិតទាំងស្រុងក្នុងពេលឆាប់ឆាប់ខាងមុខបាទបន្តពីរឿង FBI នឹងគឺ FBI បានចូលរួមការស៊ើបអង្កេតហើយមានចេញរបាយការណ៍ហើយខ្ញុំបានអានរបាយការណ៍មួយចំនួនដោយតែការលើកឡើងរបស់លោកអញ្ចឹងហើយទន្ទឹមនឹងនោះលោកក៏បានប្រើយន្តការផ្ទាល់ខ្លួនដែរគឺការប្តឹងមកខាងតុលាការអាមេរិកនេះប្រឆាំងជាមួយនឹងលោកហ៊ុនសែនហើយក៏មានការព្យួរលោកប្រើពាក្យក្នុងបទសម្ភាសន៍ជាមួយខ្ញុំលើកមុនប្រើពាក្យថាព្យួរសំណុំរឿងនឹងសិនតើពេលណាដែលលោកអាចនឹងលើកសាររឿងសំណុំរឿងនឹងឡើងវិញបាទគឺសាររឿងឡើងវិញហើយនៅសហរដ្ឋអាមេរិកមានដាក់ពាក្យបណ្តឹងនៅប្រទេសបារាំងមានដាក់ពាក្យបណ្តឹងហើយថ្មីថ្មីនេះប្រមាណជាង1ឆ្នាំចុងក្រោយនេះពាក្យបណ្ដឹងនោះគឺគេធ្វើឲ្យរស់រវើកឡើងវិញការស៊ើបអង្កេតគឺចាប់ផ្ដើមឡើងវិញពីព្រោះមានហេតុផលមានព័ត៌មានថ្មីថ្មីដែលយើងមិនទាន់មានកាលពី10ឆ្នាំមុនតែទើបតែមានពី3ឆ្នាំចុងក្រោយនេះពីសាក់សីពីអ្នកដែលដឹងព័ត៌មានយ៉ាងហោចណាស់ក៏មួយជ្រុងបានបញ្ជាក់ថាវាអាចប៉ះពាល់ទៅអ្នកដែលដឹកនាំប្រទេសសប្ដាហ៍បាទបាទចង់ទីនាឡិកាថយក្រោយបន្តិចពីព្រឹត្តិការថ្ងៃធ្វើបាតកម្មនោះតើលោកអាចបញ្ជាក់បានទេថាលោកមានរំពឹងថាការវាប្រហារបែបនឹងកើតឡើងចំពោះបាតកម្មរបស់លោកដែលធ្វើឡើងដោយអាហង្សានោះទេបាទខ្ញុំជឿថាពេលណាយើងមើលប្រវត្តិសាស្ត្រពេលណាអ្នកប្រជាធិបតេយ្យអ្នកដែលប្រឆាំងរដ្ឋាភិបាលលោកហ៊ុនសែនចាប់ផ្ដើមរួបរวมគ្នាគឺគេវាយប្រហារគេវាយប្រហារបំបែកមិនចង់ឲ្យមានការរួបរวมគ្នាមុននឹងការគប់ក្របែកថ្ងៃ30មីនាឆ្នាំ1997មុនប្រមាណ1ខែគឺថ្ងៃ27ខែកុម្ភៈឆ្នាំ1997ដដែលនោះគឺគណៈបក3បានចុះហត្ថលេខានឹងរួមកម្លាំងគ្នាមានគណៈបកហ៊ុនស៊ីនប៉ិចដឹកនាំដោយព្រះអង្គចាងរដ្ឋរំរិទ្ធមានគណៈបកប្រជាធិបតេយ្យសេរីនិយមពុទ្ធសាសនាដឹកនាំដោយសម្ដេចសុនសានហើយមានគណៈបកសំរងស៊ីដឹកនាំដោយរូបខ្ញុំសំរងស៊ីយើងបានជួបគ្នាឯកសារជនទាំង3នាក់ហើយបានសម្រេចថាយើងនឹងរួមកម្លាំងគ្នាដើម្បីនាំមកនឹងការផ្លាស់ប្ដូរតែក្រោយមកដល់ប្រហែលថ្ងៃហើយចូលមកដល់មួយខែជាងបន្តិចនេះស្រាប់តែប្រតិកម្មខ្លាំងពីខាងគេហើយយើងឃើញថាពេលណាអ្នកប្រជាធិបតេយ្យរួបរួមគ្នាគឺជាគ្រោះថ្នាក់សម្រាប់ពួកជនប្រជាការដែលកំពុងតែកាន់អំណាចពេលនោះគេនឹងវាយប្រហារមកលើយើងតាមគ្រប់រូបភាពទាំងអស់កាប់ទៅ FBI ពេលការស៊ើបអង្កេតនោះជិតទៅដល់ទោះបីជាមិនបានដិតដល់ 100% ក៏ចិត្តនឹងដល់ទីបញ្ចប់ដែលរកឃើញអ្នកដែលនៅពីខាងក្រោយពិតប្រាកដហើយក៏បានបោះបង់ចោលទៅវិញដោយមានអន្តរាគមន៍មួយចំនួនតើលោកមានការខកចិត្តទេពេលនោះបាទបាទមានការខកចិត្តហើយសោកស្ដាយមែនទែនពីព្រោះអ្នកដែលដឹកនាំការស៊ើបអង្កេតរបស់លោករបស់សហរដ្ឋអាមេរិកនោះប៉ូលីសអាមេរិកនោះឈ្មោះលោក Thomas Nicoletti ហើយ Thomas Nicoletti នោះគាត់កំពុងតែធ្វើការបានល្អគឺបានចាប់ផ្ដើមហើយដំណើរការឃើញថាមានសង្ឃឹមថាគាត់នឹងឃើញក្តាប់បានសភាពការការពិតទាំងស្រុងស្រាប់តែពេលនោះគាត់ទទួលការគម្រាមកំហែងថាបើគាត់មិនចេញពីប្រទេសកម្ពុជាទេគឺបញ្ឈប់ការស៊ើបអង្កេតរបស់គាត់គាត់នឹងរងគ្រោះខ្លួនឯងនឹងមានការប៉ុនប៉ងកំចាត់ខ្លួនលោក Nicoletti នោះតែម្ដងហើយពេលនោះក៏បញ្ឈប់ទៅលោក Thomas Nicoletti ក៏ត្រូវចាក់ចេញបានចាក់ចេញពីប្រទេសកម្ពុជាហើយការស៊ើបអង្កេតនោះផ្អាកតាំងពីពេលនោះទៅបាទហើយដូចថាអ្នកដែលឈ្មោះឈ្មោលម្នាក់ទៀតគឺលោក Ron Abney
ដែលជាពលរដ្ឋអាមេរិកហើយរងរបួសនៅពេលនោះដែរឥឡូវមកដល់នេះគាត់បានស្លាប់បាត់បង់ជីវិតទៅហើយតើនេះជាការមួយខាតបងទេសម្រាប់ខាងលោកនេះបាទច្បាស់ហើយពីព្រោះគាត់ជាជនរងគ្រោះហើយគាត់ជាសាក្សីដ៏សំខាន់ជាទីបំផុតហើយគាត់ជាជនជាតិអាមេរិកគាត់អាចជំរុញការស៊ើបអង្កេតនៅសហរដ្ឋអាមេរិកពីសហរដ្ឋអាមេរិកតែដល់គាត់បាត់បង់ជីវិតទៅយើងជាការបងខាតមួយសម្រាប់ការស្វែងរកយុត្តិធម៌ប៉ុន្តែមានជនជាតិអាមេរិកជាច្រើនដែលគេស្គាល់ដែលគេគោរពវិញ្ញាណខន្ធរបស់រុនអាប់នេះហើយគេនឹងបន្តការងាររបស់គាត់គឺជំរុញឲ្យការស៊ើបអង្កេតនោះបន្តទៅមុខរហូតដល់ទៅបានសម្រេចលោកអ្នកទើបតែបានស្ដាប់បទសម្ភាសន៍ភាគទី1រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកសំរៀងស៊ីស្ដីពីការទៀមទារោគយុទ្ធធរដល់ជនរងគ្រោះពីការវាយប្រហារក្របបែកកាលពី20ឆ្នាំមុនសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍ភាគទី2នៅក្នុងការផ្សាយនៅយប់ស្អែកលោកអ្នកកំពុងស្ដាប់ VOA សំឡេងសាររដ្ឋអាមេរិកខ្មែរ .voanews.com តទៅនេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងទើបតែបាន2ឆ្នាំប៉ុណ្ណោះដែលមេដឹកនាំគណៈបកប្រឆាំងនៅប្រទេសរុស្ស៊ីនិងជាអតីតឧបនាយករដ្ឋមន្ត្រីបារូសណេមស្តូត្រូវបានឃាតកោបាញ់សម្លាប់ខណៈពេលដែលលោកដើរឆ្លងកាត់ស្ពានមួយកន្លែងឆ្ពោះទៅកាន់វិមានគ្រីមឡាំងលោកណេមស្តូជាអ្នកគាំទ្រលទ្ធិប្រជាធិបតេយ្យនិងដំណាលភាពជាយូរមកហើយហើយលោកក៏ជាអ្នករិះគន់យ៉ាងខ្លាំងក្លាទៅលើនយោបាយរុស្ស៊ីនិងការជ្រៀតជ្រែកដោយយោធារបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនទោះបីជាមានមនុស្ស5នាក់មកពីតំបន់ឆេវណាត្រូវបានចាប់ខ្លួនពីបទឃាតកម្មលើរូបលោកក៏ដោយអ្នកសង្កេតការមួយចំនួនជឿជាក់ថាការស៊ើបអង្កេតរបស់រដ្ឋាភិបាលរុស្ស៊ីលើរឿងនេះមានគុណវិបត្តិច្រើនហើយអ្នកដែលរៀបចំឲ្យមានអំពើឃាតកម្មនេះមិនត្រូវបានចាប់ខ្លួនឬកំណត់អត្តសញ្ញាណឡើយនៅមុនថ្ងៃខួប2ឆ្នាំនៃការស្លាប់របស់លោកប្រជាជនរុស្ស៊ីជាច្រើនពាន់នាក់ដើរដង្ហែក្បួនតាមផ្លូវនានាក្នុងទីក្រុងមូស្គូនិងទីក្រុងផ្សេងផ្សេងទៀតដោយដែលពួកគេបានធ្វើកាលពីឆ្នាំមុនដើម្បីគោរពវិញ្ញាណក្ខន្ធលោកណេមស្តូនៅថ្ងៃទី27ខែកុម្ភៈឯកអគ្គរដ្ឋទូតអាមេរិកប្រចាំប្រទេសរុស្ស៊ីលោកជុនតេវបានទៅទស្សនកិច្ចនៅលើស្ពានបាសយម៉ាស្កូវរេតស្គីដែលជាកន្លែងដែលលោកណេមស្តូត្រូវបានគេធ្វើឃាតនិងបានអានសារដែលមានខ្លឹមសារថាខ្ញុំមកកាន់ទីនេះក្នុងថ្ងៃនេះជាមួយនឹងឯកអគ្គរដ្ឋទូតរងនិងបុគ្គលិករបស់ខ្ញុំរួមទាំងអ្នកធ្វើកិច្ចការការទូតជាមួយខ្ញុំដែលតំណាងឲ្យលោកប្រធានាធិបតីនិងប្រជាពលរដ្ឋអាមេរិកទាំងអស់ដើម្បីរំលឹកដល់វិញ្ញាណក្ខន្ធលោក Boris Nemtsov បរិមម្នាក់ដែលយើងស្គាល់ថាជាមន្ត្រីរដ្ឋាភិបាលអ្នកនយោបាយនិងជាមិត្តរបស់ប្រជាពលរដ្ឋអាមេរិកជាច្រើនអ្នកគ្រួសាររបស់លោកមនុស្សជាទីស្រឡាញ់របស់លោកនិងមិត្តភ័ក្តិរបស់លោកស្ថិតនៅក្នុងចិត្តរបស់យើងជានិច្ចយើងមកទីនេះក្នុងថ្ងៃនេះដើម្បីរំលឹកដល់ការចងចាំរបស់លោកនិងគុណតម្លៃដែលលោកហ៊ានក្រោកឈរនិងបង្ហាញពីក្តីសង្ឃឹមរបស់យើងសម្រាប់ថ្ងៃអនាគតអ្នកនាំពាក្យស្ដីទីប្រចាំក្រសួងការបរទេសលោក Mark Toner ក៏បានចេញនៅសេចក្តីថ្លែងការណ៍មួយសម្រាប់រំលឹកខួប2ឆ្នាំនៃការស្លាប់របស់លោក Nemtsov ផងដែរលោក Toner បានសរសេរថាទោះបីជាលោក Boris Nemtsov បានលាចាកលោកនេះហើយក៏ដោយព្រលឹងរបស់លោករស់នៅក្នុងចិត្តរបស់យុវជននិងប្រជាជនរុស្ស៊ីដែលកសាងលទ្ធិប្រជាធិបតេយ្យនិងសង្គមមួយដែលពោពេញទៅដោយភាពចម្រុងចម្រើនជានិច្ចយើងសូមអំពាវនាវសាជាថ្មីម្ដងទៀតទៅកាន់រដ្ឋាភិបាលរុស្ស៊ីដើម្បីធានាថាអ្នកទទួលខុសត្រូវលើការសម្លាប់លោក Boris Nemtsov នឹងត្រូវបានផ្ដន់ទារទោសតាមច្បាប់លោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណប្រទេសទុរគីបានចានចោលការអំពាវនាវរបស់សហភាពអឺរ៉ុបឲ្យទប់ចិត្តនៅពេលដែលប្រទេសទុរគីនិងប្រទេសហូឡង់មានចំនួនខាងការទូតអាជ្ញាធរហូឡង់បានរៀបរៀងពួករដ្ឋមន្ត្រីទុរគីកុំឲ្យធ្វើការប្រជុំរ៉ាលីស
គ្រប់គ្រងប្រធានាធិបតីរីសេបតាយីបអឺដូហ្គានដែលបន្ទាប់មកបានចាប់ប្រកាន់ប្រទេសហូឡង់ថាប្រព្រឹត្តដូចជាពួកណាស្ស៊ីកាលពីថ្ងៃច័ន្ទលោកស្រី Federica Mogherini ប្រធានផ្នែកគោលនយោបាយការបរទេសនៃសហភាពអឺរ៉ុបលោក Johannes Hahn ស្នងការផ្នែកពង្រីកសហភាពអឺរ៉ុបបានអំពាវនាវដល់ប្រទេសទុរគីឲ្យទប់ចិត្តកុំធ្វើសកម្មភាពការនិងសកម្មភាពជ្រុលហួសហេតុដែលអាចធ្វើឲ្យស្ថានការណ៍កាន់តែរអាក់រអួលថែមទៀតមន្ត្រីទាំងពីរនាក់នេះនៃសហភាពអឺរ៉ុបបាននិយាយថាជាការមានសារៈសំខាន់ត្រូវជៀសវាងកុំឲ្យមានកំណានភាពតានតឹងហើយស្វែងរកវិធីធ្វើឲ្យស្ថានការណ៍ធូរស្រាលវិញក្រសួងការបរទេសទុរគីបានឆ្លើយតបជាមួយសេចក្តីថ្លែងការណ៍មួយនៅថ្ងៃអង្គារនេះថាអត្ថាធិប្បាយទាំងនេះគ្មានតម្លៃអ្វីទេសម្រាប់ប្រទេសទុរគីគណៈបកនយោបាយនានានៅក្នុងប្រទេសហូឡង់នៅតែបន្តផាត់ចោលគណៈបកសេរីភាពរបស់លោក Geert Wilders មេដឹកនាំនយោបាយស្ដាំបំផុតទោះណាជាមានការពិតជាក់ស្ដែងថាគណៈបកលោកមានការគ្រប់គ្រងច្រើនលំដាប់ទី2នៅក្រោយការបោះឆ្នោតនៅខែពុទ្ធនៅក្នុងការជជែកដេញដោលគ្នាមួយរវាងលោក Mark Rutte នាយករដ្ឋមន្ត្រីបច្ចុប្បន្ននៅលោក Wilders មេដឹកនាំនយោបាយស្ដាំបំផុតលោករីតបាននិយាយជាថ្មីម្ដងទៀតថាលោកនឹងមិនធ្វើការជាមួយគណៈបកសេរីភាពរបស់លោក Wilders ឡើយអ្នកស៊ើបអង្កេតម្នាក់របស់អង្គការសហប្រជាជាតិបានផ្សព្វផ្សាយរបាយការណ៍ទី1របស់លោកស្រីអំពីប្រវត្តិសិទ្ធិមនុស្សនៃប្រទេសអ៊ីរ៉ង់ដោយនិយាយថាពួកមេដឹកនាំអ៊ីរ៉ង់បានធ្វើឲ្យមានការជឿនលឿនខ្លះៗក៏ប៉ុន្តែត្រូវចាត់វិធានការថែមទៀតដើម្បីបញ្ឈប់អ្វីដែលលោកស្រីហៅថាការធ្វើទុកបុកម្នេញលើប្រជារាស្ត្រអ៊ីរ៉ង់នៅក្នុងសេចក្តីសម្ភាសន៍ផ្ដាច់មុខមួយជាមួយផ្នែកភាសាជាភាសាពាក់នៃ VOA នៅក្នុងទីក្រុងជេណែវកាលពីថ្ងៃច័ន្ទលោកសៃអាស្មាយ៉ាហាគីអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិអំពីស្ថានភាពសិទ្ធិមនុស្សក្នុងប្រទេសអ៊ីរ៉ង់បានសរសើរអាជ្ញាធរអ៊ីរ៉ង់ដែលបានបង្កើនទំនាក់ទំនងជាមួយការិយាល័យរបស់លោកសៃកងកម្លាំងដឹកនាំដោយលោកកាលីហ្វាហាហ្វតាបារោះមានអំណាចខ្លាំងខាងយុទ្ធានៃប្រទេសលីប៊ីបានបើកធ្វើការវាយលុកមួយដើម្បីវាយយកមកវិញនៅទីក្រុងកំពង់ផែប្រេងរ៉ាស់ឡានូហ្វកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49 MHz ត្រូវនឹងកម្រិត9320 5915និង1575ដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.